កុំឲ្យមានមន្ទិលសង្ស័យផ្ទៃក្នុងជាតិរបស់យើងដែលនាំឲ្យមានការបែកបាក់ដោយសារកម្រោមមួយនេះយើងត្រូវតែធ្វើឲ្យចេញហើយយើងត្រូវតែនាំគ្នាការពារនិងទាញយកផលប្រយោជន៍ខ្ញុំសូមទានាហាងថាពេលដែលគម្រោងនេះហើយគម្រោងព្រែកជីកនេះធ្វើហើយកម្ពុជានឹងមិនមានការបាត់បង់ដីនៅភាគខាងត្បូងឬខាងកើតគម្រោងនេះទេហើយយើងក៏មិនបាត់បង់នៅអធិបតេយ្យភាពនៃការប្រើប្រាស់ប្រព័ន្ធផ្លូវទឹកនៃព្រែកជីកហ្វូណននេះដែរខ្ញុំហ៊ានទានាហើយបើចង់ដឹងមើល5ឆ្នាំទៀតពេលចប់ខ្ញុំអត់ទៅណាទេឥឡូវខ្ញុំនិយាយទេខ្ញុំនិយាយអត់លាក់ទេមីក្រូនៅនេះបងប្អូនសេវទុកចុះ5ឆ្នាំទៀតបើហៅខ្ញុំបើសិនជាយើងបាត់អធិបតេយ្យភាពពេកបើសិនជាយើងបាត់ទឹកដីនៅខាងក្រៅពេកឬគឺ10ឆ្នាំ20ឆ្នាំទៀតបើបងប្អូនខ្លាចអា5ឆ្នាំទៀតវាលឿនពេកគូសាខ្ញុំអត់ទៅណាទេខ្ញុំប្រាប់គេពួកអត់វិញទៅវិញទៅណាទេខ្ញុំឥឡូវ46ឆ្នាំខ្ញុំដូចអាដាមលោកជំទាវអស់លោកនៅទីនេះយ៉ាងច្រើនជាងបាន150ឆ្នាំអញ្ចឹងសល់100ឆ្នាំទៀតបងប្អូនអាចមករស់រឿងខ្ញុំបានlại khởi công kênh đào Phú Nam các bạn ơi. Giờ mới có 7 giờ sáng mà đông quá. Mình đang đứng ngay kênh đào luôn nè. Nè ở đây là nhìn qua được kênh đào nè. Đó. Bị chiếc xe bán tải che rồi. Đập ngạt người luôn. Xe kẹt xe kéo dài cả mấy cây số.